بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ngày nay chúng ta đọc hadith thứ 238 tờ tờ tiết trong kitab này rồi chúng ta đọc hadith mun عن أبي هريرة رضي الله عنه أن رسول الله صلى الله عليه وسلم قال: حق المسلم على المسلم خمس: رد السلام، وعيادة المريض، واتباع الجنائز، وإجابة الدعوة، وتشميت العاتس. رواه البخاري ومسلم. نقل حديث لي نبي صلى الله عليه وسلم بن حان براب جن في أبوان تلو سيد ربان الإسلام تلو الإسلام بكنية សូថាតើអ្នកអ៊ីស្លាមត្រូវគោរពសិទ្ធិអ្នកអ៊ីស្លាមដូចគ្នានឹងមានអ្វីខ្លះនប៊ីប្រាប់នៅក្នុងហាឌីសនេះនៅក្នុងហាឌីសអប៊ីហូរ៉ៃរ៉ាតរ៉ាឌីយ៉ាឡោះអានប៉ុណ្ណោះរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមមានប្រសាសន៍ថាហកុលមូស្លីមីអាឡលមូស្លីមីខំសិទ្ធិរបស់អ្នកអ៊ីស្លាមទៅលើអ្នកអ៊ីស្លាមដូចគ្នាគឺមានប្រាំនប៊ីប្រាប់នៅហាឌីសនេះមានប្រាំតែបើប្រាប់នៅហាឌីសផ
pinh ឲ្យគ្នាទៅវិញទៅមកនោះគឺមាន5នៅក្នុង hadith នេះ Nabi 5អញ្ចឹងដំបូងឡើយទី1 Raddu Salam នោះគឺការតបសាឡាមអញ្ចឹងមានន័យថាពេលណាដែលគេឲ្យសាឡាមយើងត្រូវតែឆ្លើយតបសាឡាមត្រូវតែទទួលសាឡាមយ៉ាប្រហែលនឹងជាហករបស់អ្នកអ៊ីស្លាមទៅលើអ្នកអ៊ីស្លាមដូចគ្នាតែអ្នកដែលឲ្យអត់វ៉ាជិបទេអ្នកដែលលឺគឺវ៉ាជិបត្រូវទទួលហើយពេលណាដែលយើងទទួលគឺយើងទទួលដូចអ្វីដែលគេឲ្យយើងក៏បានឬក៏យើងទទួលលឺនឹងក៏បានដែរឥឡូវឧទាហរណ៍តើបើគេឲ្យសាឡាមយើងអស្សឡាមុអាឡៃគុំប៉ុណ្ណឹងណាអញ្ចឹងយើងទទួលវ៉ាអាឡៃគុំសាឡាមឲ្យដូចនឹងគេនឹងក៏បានឬក៏ឲ្យលឺពីគេនឹងក៏បានវ៉ាអាឡៃគុំសាឡាមវ៉ារ៉ហម៉តុលឡាហ៊ីវ៉ាបារកាតុក៏បានដែរកាន់តែល្អព្រោះក្នុងអល់កុរអានមានជាប្រាប់ وإذا حييتم بتحية فحيوا بأحسن منها أو ردوها إن الله كان على كل شيء حسيبا ចឹងអាយកុរអាននេះបង្ហាញថាពេលណាដែលគេឲ្យសាឡាមអត្ថន័យរបស់វាជារួមណាពេលណាដែលគេឲ្យសាឡាមគឺយើងត្រូវតបសាឡាមទៅលើទៅគេវិញឲ្យដូចនឹងគេឬមួយក៏ឲ្យលើសគេដូចលើកឡើងក្នុងឧទាហរណ៍មិញចឹងយ៉ាអញ្ចឹងលន់សុំយាមម្ដងទៀតពេលណាដែលគេឲ្យសាឡាមអត់វ៉ាជិបទេតែពេលយើងលឺនេះគឺវ៉ាជិបត្រូវទទួលយ៉ាអានទី1ទី2ដែលនប៊ីកាន់និយាយប្រាប់វ៉ៃយ៉ាដតុលម៉ារីតមានន័យថាទៅស៊ីរ៉ោះអ្នកជំងឺទៅសួរសុខទុក្ខអ្នកជំងឺអានឹងជាហករបស់អ្នកអ៊ីស្លាមទៅលើអ្នកអ៊ីស្លាមដូចគ្នាពេលណាដែលយើងដឹងថាគាត់ឈឺនៅផ្ទះរបស់គាត់ឬក៏នៅមន្ទីរពេទ្យដែលយើងអាចទៅមើលគាត់បានដែលយើងអាចថាឆ្លៀតពេលទៅលេងជាមួយនឹងគាត់បានសេរោះគាត់បានអัลฮัมดุลิลลาห์វាជាហករបស់អ្នកអ៊ីស្លាមទៅលើអ្នកអ៊ីស្លាមដូចគ្នាឲ្យធ្វើនោះហើយហើយផលបុណ្យគឺបានច្រើនមែនទែនពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានៅក្នុងហាឌីសមួយនប៊ីប្រាប់ថាما من مسلم يعود مسلما غدوة إلا صلى عليه 70,000 ملك حتى يمسي وإن عاده عشية إلا صلى عليه 70,000 ملك حتى يصبح وكان له خريف في الجنة من أي تحام نبي من برصح تحام ما من مسلم يعود مسلما غدوة تمين بقول إسلام نامنا تو زيارة أن إسلام دوي كنية دا جي قد من جمغير نا ببرك إلا صلى عليه 70,000 ملك حتى يمسي នោះគឺមានតែមឡាយកាត70,000នាក់សុំពីអល់ឡោះតាឡាឲ្យអភ័យទោសទៅចំពោះអ្នកហ្នឹងរហូតដល់ពេលល្ងាចតែពេលណាដែលយើងទៅ ziarah ពេលព្រឹកមឡាយកាត់សុំ dua ពីអល់ឡោះឲ្យយើងនោះឲ្យអភ័យទោសសុំពីអល់ឡោះតាឡាឲ្យអភ័យទោសឌូសារបស់យើងនោះណារហូតដល់ពេលល្ងាច70,000នាក់មឡាយកាត់វិញ عاده عشية إلا صلى عليه 70,000 ملك حتى يمسي តែប្រសិនណាបើម្នាក់នឹងគាត់ទៅសៀររស់អ្នកជំងឺគាត់ទៅសួរសុខទុក្ខអ្នកជំងឺនៅពេលល្ងាចវិញម្លាយកាត់70,000នាក់សុំទោសពីអល់ឡោះតាឡាឲ្យអភ័យទោសសុំពីអល់ឡោះតាឡាឲ្យអភ័យទោសម្នាក់នឹងរហូតដល់ពេលព្រឹកវិញ70,000នាក់ម្លាយកាត់អញ្ចឹងអានឹងគឺជាហ្វាឌីឡាតមួយដែលធំធេងមែនទែនពេលណាដែលយើងទៅសៀររស់អ្នកជំងឺយ៉ាពេលណាដែលយើងទៅលេងជាមួយគាត់នៅផ្ទះឬក៏នៅមន្ទីរពេទ្យហ្នឹងក៏បីគួរយើងសូត្រ dua សៀររស់អ្នកជំងឺ
Sotha la ba'sa tahurun insha Allah sot nang ko ban pa sot nang sot ma dong te ba jeung sot muay tiet as'alullah al'azim rabbal arshil karim ayashfik anang sot 7 dong vi mien pi nabi sallallahu alaihi wasallam mok dai hai prasan na ba jeung tau nang doy mien amnoy rue muay ko jeung mien ai tik tuoch samrap kwat samrap samral chivapheap robos kwat samrap samral luy ka da kwat trou teing na jeung samral da jeung mien ai tik tuoch hoch oy kwat jeung hadeh oy kwat alhamdulillah vi che ka lo mien ten da tae ba mun mien te kran tae jeung tau ziara kran tae jeung tau lien chmuoy kwat alhamdulillah chat tuk tha jeung korop sit neak islam duoy khnie no hoy ya sit islam neak islam te leu neak islam duoy khnie dang aing ហើយ ពេល ដែល យើង ទៅ នឹង គឺ យើង ចង់ និយាយ ថា ចិត្ត យើង អ៊ីខ្លាស ចំពោះ អល់ឡោះ Subhanahu wa ta'ala ណា ហើយ យើង ទៅ គឺ យើង សូត ដោយ លន់ជី អញ្ចឹង តែ មួយ ចំនួន ពេល ណា ដែល គាត់ ទៅ ziarah នៅ ជំងឺ គឺ គាត់ អត់ សូត ទេ យ៉ា គាត់ អត់ ដឹង រឿង មួយ ក៏ គាត់ មិន តាន់ ចេះ wallahu a'lam ប៉ុន្តែ សំខាន់ មួយ ចំនួន គឺ គាត់ អត់ បាន សូត ទេ ពេល ដែល ទៅ ziarah នៅ ជំងឺ ពេល យើង ទៅ ziarah គឺ យើង សូត ណា បើ ទៅ បី ជា នៅ ជំងឺ នឹង នោះ ណា ក៏ ដោយ ជា បង ប្អូន ជា សាច់ ញាតិ ដោយ លន់ ជី អញ្ចឹង មួយ ទៀត ដែល នាប៊ី sallallahu alaihi wasallam ក៏ បាន ប្រាប់ واتباع الجنائز تباع الجنائز من ايه تها تا đông hai sọp dạ bê na đa miên mệt islam na mệt con bù lắng na con slap dương tư sành mệt dương tư chui chrum chri nhà nâng vía chỉ họ ra bỏ nơi islam tê lơ nơi islam đối kinh nâng anh miên là không hadith mùi nabi sallallahu alaihi wasallam prab dương man shahidal janazata hatta yusalla alaiha falahu qirat wa man shahidaha hatta tudfan falahu qiratan qila wa mal qiratan qala mislul jabalain azimin nabi miên prasah tha anche man shahidal janazata hatta yusalla alaiha falahu qirat bakol na da ko tau su suk tuk sop rư muay ko tau a tha tau chuay chrum chreing chuay tau chuay mayat nang ជួយ ធ្វើ នេះ ជួយ ធ្វើ នោះ សំខាន់ រៀប ចំ មយ័ត ហ្វាឡាហ៊ូ គីរ៉ត គឺ គាត់ បាន 1 គីរ៉ត មាន ឆាហីដាល ជាណាហ្សាតា ហត្តា យុសល្លា អាឡៃហា រហូត ដល់ គេ សម្បះ យ៉ាង លើ មយ័ត នេះ ណា គាត់ ជួយ រហូត ដល់ គេ សម្បះ យ៉ាង គឺ គាត់ បាន 1 គីរ៉ត ប៉ះ ឡា វ៉ា មាន ឆាហីដាហា ហត្តា ទុតហ្វាន់ ហ្វាឡាហ៊ូ គីរ៉តាន ហើយ បុគ្គល ណា ដែល ទៅ សួរ សុខ ទុក្ខ សួរ ឬ មួយ ក៏ ទៅ ជួយ ជ្រោម ជ្រែង រហូត ទៅ ដល់ គេ គាប់ មយ័ត ហ្នឹង យ៉ា ফলাহু কিরাতান គាត់ បាន 2 គីរ៉ត យ៉ាង មាន ថា គាត់ ជួយ ជ្រោម ជ្រែង រហូត ដល់ ជាប់ ណា ជួយ ពី នេះ ជួយ ធ្វើ នេះ ជួយ ធ្វើ នោះ ជួយ រៀប ចំ ជួយ សម្បះ យ៉ាង ជួយ យក ចំ ជួយ រៀប ចំ ឲ្យ គាត់ ពី ដើម រហូត ដល់ ជាប់ ហ្នឹង គាត់ បាន 2 បាន 2 គីរ៉ត قيل وما الكيراتون ពេល នោះ ក៏ មាន គេ សួរ នាប៊ី صلى الله عليه وسلم ថា يا رسول الله គេ 2 គីរ៉ត នេះ ជា អ្វី قال مثل الجبلين عظيم នាប៊ី មាន ប្រសាសន៍ ថា គឺ ប្រៀប បាន ដូច ជា ភ្នំ 2 អញ្ចឹង មាន ន័យ ថា ប៉ះឡា របស់ វា ធំ ដូច ជា ភ្នំ 2 ប៉ះឡា វា គឺ ធំ ធេង មែនទែន ពេល ណា ដែល យើង ទៅ ជួយ រៀប ចំ មយ័ត ឬ យើង ជួយ រហូត ដល់ ចប់ ណា ចប់ ចុង ចប់ ដើម ឯង អញ្ចឹង កន្លែង នេះ ជា សិទ្ធិ របស់ អ្នក អ៊ីស្លាម ទៅ លើ អ្នក អ៊ីស្លាម ដូច គ្នា ណា ពេល ណា ដែល គាត់ បូឡាំង គាត់ ទទួល មរណភាព ក៏ យើង ទៅ ជួយ ជ្រោម ជ្រែង ណា ទៅ រៀប ចំ ឲ្យ គាត់ ទៅ តទៅ ទៀត ដែល នាប៊ី សាម បាន ប្រាប់ វ៉ អ៊ី ជា បាត ដ ដាវ៉ា អ៊ី ជា បាត ដ ដាវ៉ា នឹង មាន ន័យ ថា ឆ្លើយ តប អ្វី ដែល គេ ហៅ ណា ឆ្លើយ តប មាន ន័យ ថា ទទួល តប តាម ការ អញ្ជើញ របស់ គេ អា នឹង គឺ សំដៅ ទៅ លើ វ៉ាលីម៉ា វ៉ាលីម៉ា នឹង គឺ បាយ ដែល រៀប អាពាហ៍ពិពាហ៍ រួច និកាហ រួច ហ្នឹង ក៏ ធ្វើ បាយ និកាហ ហើយ ឲ្យ គាត់ រស់ នៅ ជាមួយ គ្នា ក្រោយ មក គាត់ ធ្វើ បាយ យ៉ា អញ្ចឹង បាយ នេះ ក៏ បាយ វ៉ាលីម៉ា យ៉ា បាយ វ៉ាលីម៉ា ពេល ណា ដែល គេ អញ្ជើញ យើង ទៅ ចូល រួម វ៉ាយិប យើង ត្រូវ ទៅ តែ ឆ្លើយ ត វ៉ាយិប យើង ត្រូវ តប តាម ការ អញ្ជើញ របស់ គេ នាប៊ី សល្លល្លាហ៍ អាឡៃហ្វាសាល្លាម មាន ប្រសាសន៍ ថា យិដា ឌូយា អាហាដុគុម ហ្វាល់យូជីប فإن كان صائما فليصلي وإن كان مفطرا فليطعم نبي صلى الله عليه وسلم ប្រាប់ ឡើង إذا دعي أحدكم فليجب نبيل نونا من أكنا جب نام بو نيا تربان كي حاي كي انجون تجو روم نن فليجب جو أي قد شلائي طوب جو أي قد مينة ها طوب تا طوب تام كا انجون يربو كي نو فإن كان صائما فليصلي برسنا با من أكنا قد بو بو كي ثơ باي مين كي هاو قد بنا قد بو phần dự sở lý cho ai quạt sống đủ ở bị Allah ta ở bà đoàn bà rạc tới cho bố kỳ nào tàu
وإن كان مفطرا فالجوع يطعم تاي با منا نن كوت من بو تي اوي كوت تو تين چن مين تا وا جيب تري تاي توب تام كا انچوي ربو ربو كي نو هاي ا نن چمپو باي ولي ما تاي با كا انچوي تو جو روم كام وي تي سيم سيم چ ثم دا تي رو موي كو اوتي هو تا با مين لي لام نن بركا ما سيت بركا كرا مين بوروس نن ستري كوت لي لام كني كوت اي چن يើង من មិន và giúp ở dân tàu thì nó ở và giúp dân tàu thì đã xa tại miền cá liền lắm rồi biến bỏ rót nâng sạch trời rưu mùi có miền đầm trời nó không nâng rưu mùi có miền ẩm bơ mà xếp xếp xế đây chụp cả đây cho bà biết tạm hàm khóa đó nó cứ mình và giúp ở dưỡng top tạm cả mình và giúp ở dân tàu được thì hai mùi tiết đây là vì sao sao mà pháp một hadith này chỉ sách ở bọn Islam thì lên Islam được nghiệp hồng đấy và tế shmi tù là hadith nữ cứ cả chạy top ក៏ដែរមានន័យថាពេលណាដែលគេកណ្ដាគេផ្ដាសាយគេថាអល់ហាំឌូលីឡាយើងអ្នកលឺនេះត្រូវទទួលថាយករហាមុកុលឡោះហើយអ្នកដែលលឺឯណោះអ្នកដែលកណ្ដាស់ហ្នឹងពេលណាលឺគេសូត្រថាយករហាមុកុលឡោះគាត់ត្រូវសូត្រទៀតយះឌីគុមុលឡោះហ៊ូវ៉ាយុស្តិហូបលកុំមានន័យថាសូត្រសំឌូអើពីអល់ឡោះឲ្យគ្នាទៅវិញទៅមកនេះគឺជាការចងល់បង្ហាញរបស់អ៊ីស្លាមណាជា សិទ្ធិរបស់អ៊ីស្លាមទៅលើនៅអ៊ីស្លាមដូចគ្នាពេលណាដែលគាត់មានបញ្ហាដូចជាឈឺស្កាតណាត្រូវទៅមើលគ្នាថែតាមគ្នាអាហ្នឹងបង្ហាញអីបង្ហាញអំពីសាសនាអ៊ីស្លាមមួយល្អឥតខ្ចោះសាសនាអ៊ីស្លាមគឺជាសាសនាដែលល្អណាចេះជួយយកអាសាគ្នាចេះជួយរំលែកទុក្ខគ្នាចេះជួយគ្នាទៅវិញទៅមកអាហ្នឹងគឺអ៊ីស្លាម ណាអញ្ចឹងប្រសិនណាបើយើងដឹងថាអ៊ីស្លាមយើងគាត់មានជំងឺដែលយើងអាចទៅបានមានទុកធុរៈអីចាំបាច់នោះទេយើងអាចថាចូលរួមបានទៅលេងជាមួយគាត់ពេលគាត់ឈឺអល់ហាំឌូលីឡាយើងទៅចូលរួមទៅណាទៅលេងជាមួយគាត់ទៅស៊ីរ៉ូគាត់ទៅអាហ្នឹងគឺយើងគោរពទៅតាមអ្វីដែលជាសិទ្ធិរបស់យើងទៅលើអ្នកអ៊ីស្លាមដូចគ្នានោះហើយ هذا وصلى الله على نبينا محمد وعلى آله وصحبه وسلم عليكم ورحمة الله وبركاته